មេ Instagram ដំបងជាណាតើលោកមានទស្សនៈខ្លាំងបែបណាទៅធ្វើឲ្យកម្មវិធីដែលលោកបានបង្កើតឡើងមានតម្លៃរាប់ពាន់លានដុល្លារនិងមានអ្នកប្រើប្រាស់រាប់ពាន់លានអ្នកInstagram គឺជាបណ្ដាញសង្គមមួយដ៏ធំនៅលើពិភពលោកដែលមានអ្នកប្រើប្រាស់រាប់ពាន់លាននាក់វាជាបណ្ដាញសង្គមមួយដែលអាចបង្ហោះចែកចាយនូវរូបភាពវីដេអូបានយ៉ាងងាយស្រួលច្បាស់ទាក់ទាញហើយអ្វីដែលកាន់តែពិសេសនោះគឺអ្នកប្រើប្រាស់ក៏អាចភ្ជាប់ជាមួយនឹងកម្មវិធី Facebook ផងដែរប្រើ Instagram រាល់ថ្ងៃបែបនេះតើបងប្អូនដឹងទេថាតើអ្នកណាជាអ្នកបង្កើតនៅកម្មវិធីនេះដំបូងមុននឹងកម្មវិធីនេះត្រូវបានលក់ឲ្យក្រុមហ៊ុន Facebook មែនទេទៅស្ថាបនិកនៃកម្មវិធី Instagram នេះដំបូងគេមុននឹងធ្វើការលក់ឲ្យក្រុមហ៊ុន Facebook នោះគឺលោក Kevin ស៊ីស្ទ្រូមលោកបានកើតនៅថ្ងៃទី30ខែធ្នូឆ្នាំ1983ដែលត្រូវបានគេស្គាល់ថាជាអ្នកសរសេរកម្មវិធីកុំព្យូទ័រនិងជាសហគ្រិនជនជាតិអាមេរិកមួយរូបដ៏ឆ្នើមផងដែរតើបងប្អូនឆ្ងល់ទេថាតើលោក Kevin ជាមនុស្សដែលមានទស្សនៈខ្លាំងបែបណាពូកែបែបណាទើបលោកអាចបង្កើតនៅកម្មវិធីមួយដែលមានអ្នកប្រើប្រាស់រាប់ពាន់លានដែលវាជាសមិទ្ធផលដ៏អស្ចារ្យសម្រាប់មនុស្សទូទាំងពិភពលោកបែបនេះទាំងនេះគឺជាទស្សនៈកម្ពុជាទាំង3បានពីការចែករំលែកពីស្ថាបនិករបស់ Instagram រូបនេះ1លោកបានពោលថាត្រូវតែមានចំណេះដឹងដែលតាក់ទងទៅនឹងក្តីស្រមៃខ្លួនថាក្រឹមវ័យក្មេងសម្លេងមុតខាងលើបាននិយាយថាខ្ញុំយល់ថាយើងគួរតែមានចំណេះខ្លះចំពោះអ្វីដែលតាក់ទងទៅនឹងអ្វីដែលយើងចង់ធ្វើអ្វីដែលយើងចង់បង្កើតលោក Kevin ថាមនុស្សមួយចំនួនច្រើនចង់បង្កើតនេះចង់បង្កើតនោះប៉ុន្តែពួកគាត់មិនមានចំណេះសំបីតែម្យ៉ាងដែលតាក់ទងទៅនឹងក្តីស្រមៃរបស់ខ្លួននោះជាឧទាហរណ៍ដូចមនុស្សខ្លះចង់មានហាងកាហ្វេដ៏ល្បីល្បាញប៉ុន្តែគាត់មិនចេះសំបីតែញ៉ាំកាហ្វេដូចបែបនេះជាដើមវាជាការលំបាកនឹងទទួលបានភាពជោគជ័យណាស់ចឹងប្រសិនបើជាយើងពិតជាចង់សម្រេចនៅគោលដៅពិតជាចង់សម្រេចបាននៅក្តីស្រមៃដែលខ្លួនចង់បានយ៉ាងហោចបើទោះជាយើងមិនអាចចេះសອບគ្រប់ទៅនឹងអ្វីដែលតាក់ទងទៅនឹងគោលដៅរបស់យើងក៏ដោយក៏យើងគួរតែរៀនឲ្យចេះនៅចំណុចខ្លះដែលវាសំខាន់នៅក្នុងការសម្រេចនៅគោលដៅផងខ្លួនឯងយើងសួរថាតើប្រសិនបើជាយើងចង់សម្រេចគោលដៅបែបនេះក្តីស្រមៃបែបនេះតើវាមានជំនាញណាចាំបាច់ខ្លះដែលយើងគួរតែទៅសិក្សាទៅហ្វឹកហាត់ដើម្បីអាចយកជំនាញនោះមកជួយអបស្តប់ធ្វើយ៉ាងណាឲ្យយើងអាចសម្រេចក្តីស្រមៃយើងបានទស្សនៈទី2នោះគឺថាបង្កើតកម្មវិធីឬក៏ធ្វើការរកស៊ីអ្វីក៏ដោយត្រូវតែចេះលក់ដើម្បីដោះស្រាយបញ្ហាភ្ញៀវអ្នកលក់មួយចំនួនគាត់លក់ដើម្បីតែប្រាក់ចំណូលដោយមិនបានឆ្វេងយល់ពីបញ្ហាភ្ញៀវឬអ្នកប្រើប្រាស់នោះទេប៉ុន្តែពួកគាត់ភ្លេចចាប់អារម្មណ៍ថាអតិថិជនភាគច្រើនមុននឹងគេទិញផលិតផលឬសេវាកម្មគឺមិនមែនព្រោះតែគាត់ចង់ទិញទេគឺព្រោះតែគាត់ត្រូវការនៅដំណោះស្រាយដើម្បីទទួលបាននូវភាពល្អប្រសើរតាមតម្រូវការរបស់ខ្លួនទៅវិញទេអ្នកលក់ដំណោះស្រាយគឺជាអ្នកលក់កំពូលឧទាហរណ៍ដូចជា Instagram អញ្ចឹងគឺមិនមែនបង្កើតឡើងដើម្បីតែប្រយោជន៍ដល់ក្រុមហ៊ុនទេគឺដើម្បីដោះស្រាយបញ្ហាចំពោះអ្នកប្រើប្រាស់គ្រប់រូបផងដែរចំពោះទស្សនៈទី3ដែលលោកបានចែករំលែកនោះលោកពោលថាធ្វើអ្វីក៏ដោយត្រូវចេះផ្ដោតចិត្តមនុស្សគឺចង់មិនចេះគ្រប់មិនចេះហើយទេបើអ្នករវល់តែរេតែនេះរេតែនោះធ្វើនេះផងធ្វើនោះផងបែបនេះវាពិតជាពិបាកខ្លាំងណាស់នៅក្នុងការទទួលបានភាពជោគជ័យចំពោះលោក Kevin លោកបាននិយាយថាវាមិនសំខាន់ថាអ្នកមានកិច្ចការច្រើនប៉ុណ្ណានោះទេចំពោះខ្ញុំការជ្រើសរើសធ្វើកិច្ចការមួយឲ្យបានល្អបង្កើតបានជាប្រយោជន៍សម្រាប់អ្នកប្រើប្រាស់បានវាគឺជាភាពជោគជ័យបាត់ទៅហើយដូច្នេះកុំលោភលន់ជ្រុលពេកធ្វើមួយដឹងមួយហើយគួររៀនទម្លាក់ឱកាសចោលខ្លះព្រោះថាមែនទែនទៅមួយថ្ងៃបើយើងនិយាយអំពីឱកាសមិនដឹងថាយើងត្រូវជួបឱកាសច្រើនប៉ុណ្ណាទេហើយបើយើងឡើយតែឃើញឱកាសណេះចាប់អានេះឃើញអានោះចាប់អានោះចាប់រហូតតែយើងមានពេលអាណាតគ្រប់គ្រាន់ដើម្បីទៅធ្វើដើម្បីសម្រេចនៅអ្វីដែលយើងចង់បានអញ្ចឹងយើងត្រូវសម្លឹងថាតើអ្វីដែលជាក្តីស្រមៃដែលយើងស្រឡាញ់បំផុតស្រឡាញ់ជាងគេហើយយើងជ្រើសរើសមកតស៊ូអត់ធ្មត់ធ្វើវាឲ្យបានសម្រេចនោះអ្នកប្រកបជានឹងទទួលបានអភិបអស្ចារ្យនិងមោទនភាពពីវាមិនខានឡើយជាចុងក្រោយសូមបញ្ជាក់ថាកម្មវិធី Instagram នៅតែអាចដោះស្រាយបញ្ហាមនុស្សបានជាច្រើនបើទោះបីជាកម្មវិធីនេះត្រូវបានលក់ឲ្យក្រុមហ៊ុន Facebook ក្នុងអំឡុងឆ្នាំ2012ក្នុងតម្លៃ1,000,000 ដុល្លារអរគុណប
បងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបជាមួយខ្ញុំនៅវីដេអូក្រោយជាបន្តបន្ទាប់ទៀតក្នុងកម្មវិធីមាគ៌ាបុគ្គលឆ្នាំសូមអរគុណ។